ខ្ញុំប្រកាសណាសូមថ្វាយថ្វាយបង្គំព្រះអង្គម្ចាស់ហើយសូមគោរពលោកតាលោកយាយផងតាមពិតទៅខ្ញុំប្រកាសណាបានស្ដាប់ធម៌ទេសនារបស់ព្រះអង្គតាំងពីខ្ញុំកណានរៀននៅមហាវិទ្យាល័យមែនតាំងពីឆ្នាំ2010រៀនឆ្នាំដំបូងនឹងគឺស្ដាប់ធម៌ស្ដាប់គ្រាន់តែដោយសារតែខ្ញុំកណាស្ដាប់វាប្លែកពីគេនិយាយដោយស្មោះត្រង់ស្ដាប់ធម៌បដិជនសាសជាគឺបង្រៀនឲ្យខ្ញុំបកណាចេះគិតច្រើនហើយមិនមែនជាធម៌ដែលឲ្យឡើងឲ្យមានអីគិតអីវិញឆ្ងាយពីការគិតរបស់យើងទេជាធម៌មួយដែលឲ្យយើងពិចារណាជីវិតប្រចាំថ្ងៃហើយខ្ញុំក៏ចង់តាមបទពិសោធន៍របស់ខ្ញុំដោយសារតែខ្ញុំបានស្ដាប់ព្រះអង្គជិត10ឆ្នាំហើយតាំងពីខ្ញុំរៀងក្មេងដែរមែនឥឡូវយើងចាស់បន្តិចហើយប៉ុន្តែបទពិសោធន៍របស់ខ្ញុំស្ដាប់ធម៌ព្រះអង្គសាសជាអនុបីឲ្យឆាប់បានចំណេះដឹងគឺស្ដាប់ដោយការពិចារណាដោយតែបងស្រីគាត់បានលើកឡើងបើមិនជាអត់យកចិត្តទុកដាក់ឬក៏អត់ពិចារណាទេគឺប្រហែលជាពិបាកក្នុងការចាត់យកធម៌ពីពួកពីរាល់ការពន្យល់របស់ព្រះអង្គភាគច្រើនគឺមានហេតុផលក្នុងនឹងអញ្ចឹងបើមិនជាអត់បានស្ដាប់ឲ្យបានយកចិត្តទុកដាក់ទេប្រកបជាពិបាកក្នុងការយល់ប៉ុន្តែនៅពេលដែលយើងយល់បន្តិចទៅមានអារម្មណ៍ថាធូរស្បើយមែនទែនដូចជាយើងនិយាយមិញព្រះអង្គលោកមានថ្ងៃនេះខ្ញុំរៀនបានមួយទៀតដោយសារតែលោកមានសន្និកាថាពេលខ្លះយើងព្យាយាមកុំឲ្យយើងគិតច្រើនប៉ុន្តែព្រះអង្គប្រាប់ថាកុំគិតអានឹងមិនអាចព្យាយាមបញ្ឈប់វាបានទេប៉ុន្តែត្រូវបញ្ជាការគិតរបស់យើងឲ្យមកការគិតត្រូវវិញមានន័យថាហ្នឹងជាទួបញ្ញាមួយដែលខ្ញុំព្រះអង្គស្ដាប់ទៅខ្ញុំអស្ចារ្យពេលខ្លះខ្ញុំនិយាយដោយស្មោះត្រង់ពេលខ្លះខ្ញុំស្ដាប់ត្រង់គំនិតខ្លះហ្នឹងគឺធ្វើឲ្យខ្ញុំបកណាព្រឺរោមតែម្ដងព្រឺរោមមានន័យថាដោយការហេតុអីមានមនុស្សបកាយបញ្យល់បែបហ្នឹងដែលធ្វើឲ្យខ្ញុំអាចយល់បានហើយខ្ញុំអត់ចង់ត្រូវការស្ដាប់ធម៌អីច្រើនទេប៉ុន្តែខ្ញុំចង់បានដែលអ្នកដែលបញ្យល់មានហេតុផលបែបហ្នឹងម្ល៉េះហើយខ្ញុំសប្បាយចិត្តដោយសារតែបានថ្ងៃនេះមកមុខព្រះអង្គហើយខ្ញុំចង់បង្ហាញនូវចំណាប់អារម្មណ៍បែបនេះដោយខ្ញុំប្រហែលខ្ញុំតែងទៅតាមដានការស្ដាប់ព្រះអង្គទៅអូស្ត្រាលីព្រះអង្គមកត្រឡប់មកខ្មែរម្ដងមកកាលខ្ញុំចង់ឃើញធម៌មកថិតនៅក្នុងប្រទេសកម្ពុជាយើងនឹងមានការបញ្យល់បែបហេតុផលបែបនេះកាន់តែច្រើនពួកខ្ញុំដឹងថាលោកតាលោកយាយខ្លះក៏ជួយចិត្តព្រះអង្គដែរខ្ញុំនឹងក៏ជាការស្ដាប់ដែរប៉ុន្តែពេលខ្លះជួយចិត្តស្ដាប់បែបយ៉ាងសាមញ្ញបែបឡើងឋានសួគ៌ឬក៏ដើម្បីធ្វើបន់ទៅមុខទៅកាលអីជាដើមប៉ុន្តែស្ដាប់ធម៌នៅទីនេះគឺស្ដាប់ដើម្បីបង្កើតចំណេះដឹងក្នុងជីវិតប្រចាំថ្ងៃដែលកំពុងតែរស់នៅសំខាន់បច្ចុប្បន្នដែលព្រះអង្គលោកតែងទេសនាជារៀងប្រចាំខ្ញុំព្រះអង្គបានដឹងថាព្រះអង្គបង្កើតនៅសមាគមធម្មកថាមួយថាតើមកដល់ពេលនេះព្រះអង្គបានបញ្ជ្រាបនៅធម្មកថាទាំងឡាយឲ្យស្វែងយល់បន្ថែមឬក៏ឲ្យការសាបឬកថាទេសនានឹងបានយ៉ាងណាហើយដើម្បីពង្រឹងនឹងការយល់ដឹងរបស់ប្រជាពលរដ្ឋនាពេលបច្ចុប្បន្នខ្ញុំព្រះអង្គពិតជារកពីអ្វីថ្លៃមិនបាននឹងគំនិតទស្សនៈនៃការស្រាវជ្រាវរបស់ព្រះអង្គហើយការពន្យល់ដោយហេតុផលមិនតែខ្ញុំព្រះអង្គមួយទេមិត្តភក្តិរបស់ខ្ញុំព្រះអង្គជាច្រើនដែលតែងតែជជែកគ្នាថានៅពេលដែលស្ដាប់ធម៌ទេសនាតើស្ដាប់ព្រះអង្គនោះណាហើយមានគំនិតណាខ្ញុំព្រះអង្គស្ដាប់ច្រើនប៉ុន្តែស្ដាប់ដោយមានហេតុផលដែលខ្ញុំពិចារណាថាអូការនិយាយការពន្យល់បែបហ្នឹងធ្វើឲ្យខ្ញុំព្រះអង្គអាចពិចារណាបានហើយមិនត្រឹមប៉ុណ្ណោះម៉ែឪខ្ញុំក៏អញ្ចឹងដែរម៉ែឪខ្ញុំគាត់បានស្ដាប់ធម៌ច្រើនណាស់ប៉ុន្តែក្រោយមកគាត់បានយល់ថាការធ្វើបុណ្យឬក៏ការឃុំគ្រងចិត្តរបស់គាត់ឥឡូវម៉ែរបស់ខ្ញុំគាត់ស្រួលចិត្តដោយសារតែគាត់មានការគិតឲ្យគាត់ពិចារណាច្រើនហើយគាត់លែងសូវខ្វល់ខ្វាយពីរឿងដែលអត់ប្រយោជន៍ច្រើនខ្ញុំព្រះអង្គអរគុណមែនទែនជាថ្មីម្ដងទៀតហើយមានជាពាក្យអរគុណប៉ុណ្ណឹងដែលជាការដែលខ្ញុំសម័យថាសុខខ្មែរនឹងមានអ្នកពូកែក្នុងការបញ្យល់នឹងច្រើនកាន់តែច្រើនទៀតខ្ញុំសង្ឃឹមថាអញ្ចឹងជារៀងការដែលមិនមានហេតុផលអរគុណព្រះអង្គបាទសាធុអត់សំលួទេសំលួមិនហើយសំលួអ
អឺរឿងការជួបជុំគ្នាសមាគមធម្មកថាក៏មានមូលហេតុដើមដែលអាត្មាក៏ឃើញថាយើងមានកង្វះខាតដោយសារនៅក្នុងស្រុកខ្មែរយើងយើងធ្លាប់ឆ្លងកាត់របបសង្គ្រាមដែលពិភពលោកមិនដែលឮហើយសឹងតែមិនជឿហើយប្រៀបដូចជាដើមពោមួយដែលដុះពីមុនមកត្រូវខ្យល់បើងហើយវាដួលដកដួលទៅផ្នែកណាមេឃណាវាទៅដល់ដីវាចាក់ឫសដុះមកអញ្ចឹងវាលែងមានឫសកែវការដុះឡើងនៃពិធីសាសនាក៏ដោយវិធីដឹកនាំគ្រប់បែបយ៉ាងក្នុងស្រុកខ្មែរយើងតាមវិធីកម្មផ្សេងៗសូម្បីតែការដឹកនាំបែបទេសនាអីចឹងក៏ដោយវាអត់ចេញពីឫសកែវវាចេញពីមេឃដែលវាដួលហើយវាដុះបានប៉ុណ្ណាយកប៉ុណ្ណឹងអាត្មាក៏ជាមេឃមួយនៅក្នុងចំណោមមេឃហ្នឹងវាអត់មានឫសកែវតែមួយមានន័យថាវាអត់មានរចនាសម្ព័ន្ធដូចថាទៅទេខុសណ៎ណាអ្នកទទួលខុសត្រូវអត់មានណាមានលុយជួលវិទ្យុផ្សាយក៏ផ្សាយទៅហ្នឹងហើយអញ្ចឹងដោយសារឃើញអញ្ចឹងបានជាយើងជួបជុំគ្នាថាយើងគួរតែមានពេលវេលាជួបគ្នាខាងក្រោយរោងបុណ្យទើបយើងអាចចែកបេះដូងនិយាយពាក្យពិតដល់គ្នានឹងបានបើជួបតែលើក្រេទេបុណ្យម្ដងគេមុនម្ដង5ក្រេ6ក្រេ10ក្រេទេមិនយល់គ្នាទេមនុស្សទេយកក្រេឌីតរៀងខ្លួនហ្នឹងហើយអញ្ចឹងអ្នកខ្លះហ្នឹងក៏ទេទៅជួនកាលមិនបានផ្ដល់ចំណេះដឹងអីនិយាយតែក៏ផ្លុកកផ្លែងលេងទៅចប់រហូតដល់ញាតិញោមខ្លះហ៎ប៉ុនយើងគិតហៅលោកណាមកកផ្លែងវិញមិនពិបាកជួលពាក់មីហ្នឹងហើយពូស្ដាប់លោកទេសនាគេចូលលុយស្រាប់ដោយសារយើងឃើញបញ្ហាហ្នឹងទើបយើងបង្កើតសមាគមធម្មកថាប៉ុន្តែស្មារតីមិនធានាថាវាខ្លាំងយ៉ាងណាទេប៉ុន្តែស្មារតីហ្នឹងយើងមានប៉ុន្តែខណ្ឌថាវាមិនដូចអ្វីដែលយើងរំពឹងទុកទាំងស្រុងទេពីព្រោះមនុស្សភាគច្រើនវានៅជាប់នឹងខ្លួនឯងច្រើនយើងឃើញវាជាជំងឺវាជាជំងឺពីព្រោះការចូលទៅសមាគមហ្នឹងអត់បានអីទេអ្នកដែលចូលគឺក៏អត់សង្ឃឹមថាបានអីបានចូលកើតព្រោះអីដូចជាត្រូវប្រជុំរាល់អតីតឬក៏ប្រជុំរាល់កាលៈខែម្ដងសមាជិកនឹងអត់មានតរោថវិកាឯណាបានទេមានតែបើថាទៅប្រជុំអង្គខ្លះនៅតកៅអង្គខ្លះនៅប្រទីមានជ័យអីយើងមកជួបជុំគ្នានៅភ្នំពេញហ្នឹងគឺមិនជួបបាយខ្លួនឯងទាំងអស់ដែលអាត្មាផ្ដើមដំបូងឡើយហ្នឹងថាយើងមិនបាច់មកអួតថាស្រឡាញ់ពុទ្ធសាសនាស្មើជីវិតទេទាំងអស់គ្នានឹងស្រឡាញ់ត្រឹមតែប៉ុណ្្នកូនដៃបានហើយស្មើនឹងថាកូនដៃបើសិនជាកូនដៃអញតំបៅអញទៅពេទ្យនំពេញអត់គេថាកូនដៃនោះបើសិនជាមិនទៅព្យាបាលទេវាអាចតំបៅអាចកាត់ចោលបើទៅពេទ្យនំពេញអាចនឹងទុកប្រពន្ធកូនដៃបានឯការងារធោអានោះទុកតែប៉ុណ្្នឹងកុំនិយាយហួសស្មើជីវិតមិនបាច់និយាយនាំមកខ្មោចលងណែហ្នឹងទុកតែប៉ុណ្្នឹងឲ្យមានពេលវេលាជួបគ្នាអញ្ចឹងអាត្មាក៏មានពិធីបុណ្យដែលជួបជុំធម្មកថាច្រើនដែលអាត្មាចេះតែកិច្ចនិយាយរួមហ្នឹងណាជួនកាលគេមុននោះទេសនាម្ដងប្រមាណ30 40ក្រេ50ក្រេ
ថ្មថាអត់មានវត្តមានថ្មទៅក៏អត់បញ្ហាអីទេអានឹងទៅពំអួតគ្នាដែរទៅពំអួតគ្នាមាគារបស់ពុទ្ធមើលពេលដែលព្រះអង្គត្រាស់ដំបូងព្រះអង្គបញ្ជូនភិក្ខុទៅមកផ្លូវតែមួយឃើញទេបើដើរគួងគ្នាទៅវាខាតមនុស្សព្រះអង្គគិតពីបេសកកម្មហ្នឹងគិតពីផលដែលត្រូវទៅហ្នឹងមិនទៅពួតគ្នាទេប៉ិនយើងរាល់ថ្ងៃយើងអត់សូវយល់ថាតើការសំដែងធម៌ហ្នឹងដើម្បីពន្លឺបញ្ញាអត់ទេនិយាយឲ្យអស់សម័យបច្ចុប្បន្ននេះពិធីទេសនាគ្រាន់តែជាពិធីកម្មដែលគេធ្វើបុណ្យឲ្យបើមិនទេសនាដូចអត់តនងគេទុកតែប៉ុណ្ណឹងឯងតាមពិធីបុណ្យរាល់ថ្ងៃហ្នឹងអញ្ចឹងអញ្ចឹងឲ្យបានជាទេសរាល់ថ្ងៃហ្នឹងវាអត់មានអ្នកយល់ដោយសារអីដោយសារសូម្បីតែលោកខ្លួនឯងភ័យច្រើនមិនយល់តម្លៃនៃការទេសនាទេគេមុនទៅសូត្រមុននៅសូត្រមុនចប់សូត្រមុនទៅវិញអស់លីងលោកណានៅទេទៅទៅអញមិនស្ដាប់ទេឃើញទេអ្នកដែលអត់ស្រឡាញ់ធัวជាងគេចេញពីលោកហ្នឹងហើយរាល់ថ្ងៃប៉ុនក្នុងវិន័យញាតិញោមដឹងឯងក្នុងវិន័យដូចនៅក្នុងវត្តអញ្ចឹងបើមានការសំដែងពធពិខុណាមិនទៅស្ដាប់ត្រូវទៅញាតិញោមអត់ស្ដាប់បានគ្មានទោសឯងមានការប្រកាសសម្ដែងធម៌ក្នុងវត្តបើភិក្ខុណាវាលេខតែមានអាពាតអីចឹងណាអានឹងអាចអត់បានតែអត់មានរឿងខ្ជិលទេតែយើងឥឡូវញោមស្ដាប់ធម៌ណាញោមប៉ិនអាត្មាអត់ស្ដាប់ទេឃើញវាដើរបច្រាស់ហ៎អញ្ចឹងប៉ិនអាត្មាជាសនោមពួរជាកិច្ចដែរញាតញោមដែលមុនលោកទេស្គ្រេច្រើនហ៎អាត្មាថាបន្ថយខ្លះទៅអានឹងមុនធម្មកថាល្បីល្បីទៅជុំគ្នាទៅឆានផ្ទះគាត់ឲ្យលោកភាសាគ្នាទៅគេលោកបានរីចម្រើនខ្លះអាឡើងលើក្រេតេសនេះគ្មានទេអត់បានចែកគ្នាអីទេព្រោះអាត្មាធ្លាប់បានជាបង្កើតសមាគមធម្មកថាមកវិអាត្មាជួបរឿងមួយជួបធម្មកថាមួយអង្គលោកខឹងអាត្មាមុនឡើងទេអាត្មាទៅជួបលោកអាត្មាសួរលោកមុនលោកអត់និយាយរស់អាត្មាទៅចាប់ដៃលោកទៀតលោកកលាស់ចេញដល់ពេលឡើងទេសូមថ្វាយអង្គមព្រះអង្គគ្រូមនីរតជាទីគោរពជាទីជ្រះថ្លាមកថាគាត់នឹងលបិចដុល្លារអេមិញអត់និយាយរស់ឯងហ្នឹងហ่ะជាគំនិតមួយថាធម្មកថាមិនគួរឡើងសំដែងសម្រាប់តែលម្អភ្នែកទេក៏បីមានពេសកកម្មនៅពីក្រោយជួបជុំគ្នាពីព្រោះអាត្មាវាបានកន្លឹះពូអាត្មាមុននឹងអាត្មាយល់ធัวអាត្មាធ្លាប់ធ្វើការជាមួយពួកបរទេសដែរជាមួយពួកបាហាយហើយធ្លាប់រៀនជាមួយពួកយេស៊ូអាត្មាឃើញគេមានអង្គការចាត់តាំងត្រឹមត្រូវហ่ะគ្រូមួយមួយចេញទៅបរៀន3ខែត្រូវត្រឡប់មកវិញទទួលការអប់រំបន្ថែមទៀតយើងនេះអត់ទៅជាអនាថាបតៃចឹងហើយមិនដឹងបន្ទោសអ្នកណារាល់ថ្ងៃគ្មានអ្នកណាទៅអាកាត់ទេជួនកាលដល់ចេញទៅអាកាត់ទៅអាកាត់លើមនុស្សល្អតែមនុស្សអាក្រក់ធ្វើខុសមកកកគ្មានណាហ៊ានអាកាត់ឃើញទេព្រោះអីអ្នកអាកាត់ក៏ត្រូវតែមានចំណេះដឹងដែរណាតែអាកាត់ខុសអ្នកធ្វើល្អត្រូវពនួងអ្នកធ្វើអាក្រក់រួចខ្លួនអញ្ចឹងបានថ្មវាអត់មានអំណាចអីក្រៅពីការប្រមូលគ្នាយកមកអង្គុយនិយាយគាត់និយាយខាងក្រោយហ្នឹងក្នុងអង្គប្រជុំទើបយើងអាចយើងនៅតែមានសកម្មភាពបែបហ្នឹងនៅខាងក្រោយក្រិនវាមិនបង្ហាញនៅទីសាធារណៈប៉ុណ្ណោះបាទហ្នឹងអញ្ចឹងប៉ណ្ណឹងបាទយ៉ាងណាក៏វានៅតែមានកម្រិតដែរអញ្ចឹងណាដូចស្មារតីថ្ងៃនេះក៏កំពុងតែធ្វើការងារនឹងប៉ុន្តែ
នៅតែមានកម្រិតបើយើងនិយាយពីទំហំទឹកចិត្តយើងចង់ឲ្យអញ្ចេះចង់ឲ្យអញ្ចេះអាត្មាចង់ជាងញុបញោមផងបើសិនមានវិធីអីមួយដាក់ទៅអង្គុយចឹងអាត្មាដើរបច្ចុកបានអាត្មាដើរបច្ចុកបានហើយប៉ុន្តែគ្មានអីក្រៅពិធីអង្គុយពន្យល់ថ្ងៃហ្នឹងស្ដាប់មិនតាន់បានថ្ងៃក្រោយគង់ស្ដាប់បើតាមពិភពអស់កម្លាំងរបស់អាត្មាអាត្មាគួរតែឈប់យូរហើយអាត្មាចង់ឈប់ម្ដងដែរប៉ុន្តែដោយសារសម័យនេះវាមានអានេះមាន Facebook មាន YouTube រឿងដែលបងជំរុញទឹកចិត្តអាត្មាឲ្យនិយាយតទៀតហ្នឹងអាត្មាគិតថានិយាយសម័យនេះអត់ប្រយោជន៍ទេថ្ងៃហ្នឹងគេស្ដាប់មិនតាន់បានជួនកាលដល់យើងងាប់បាត់ក៏បានគេស្ដាប់ក៏មានដែរឲ្យតែយើងនិយាយរឿងត្រូវទុកឲ្យគេហើយទៅហ្នឹងហើយក៏ចេះនិយាយទៀតទៅបាទតើតាចង់ឲ្យកូនកូនកណា6ឆ្នាំ10ឆ្នាំ5ឆ្នាំគាត់បានយល់ពីពុទ្ធរបស់ពុទ្ធហើយគាត់មើលតាមពុទ្ធគាត់អត់មើលពីធម៌អានគេគាត់មើលផ្សេងអឺនិយាយរួមទៅស្អីក៏ត្រូវតែកើតឡើងដោយមានហេតុផលដែរដើម្បីឲ្យកូនយល់ដំបងម៉ែម៉ែហ្នឹងរៀនយល់សិនហ្នឹងណាគាត់ថាតាមប្រហែលតាមយេស៊ូវហ្នឹងស្រួលណាយើងមិនអាចបន្តុះបាននៅក្នុងដំណាក់កាលហ្នឹងថ្មអត់ខមមិនថាអូត្រូវទៅវត្តត្រូវទៅយេស៊ូដូចព្រឹកមិញញាតិញោមមកពីអាមេរិកកូនគាត់ទៅខាងគ្រីស្ទានគាត់នាំមកជួបថ្មប៉ិនពេលគាត់ធំគាត់មានការវិភាគគាត់ស្ដាប់ថ្មខ្លះខ្លះរឿងអីគាត់អត់មានបំណងនាំកូនហ្នឹងមកកូនគាត់ទៅខាងឆើតាំងពីក្មេងប៉ិនតែក្រោយមកនេះគាត់ស្ដាប់ថ្មពូគាត់ចេះខ្មែរដែរគាត់ចង់មកជួបថ្មដែរសួរថាហេតុអីមនុស្សយើងមិនដែលចង់ឲ្យខ្លួនឯងបាត់នុកនៅឱកាសល្អទេក៏ប៉ុន្តែដោយសារតែរឿងល្អហ្នឹងមិនសូវបានគេបរហាញច្រឡំអារឿងអត់ល្អទៅជារឿងល្អរហូតដល់ភ័យខ្លាចខ្មាសទៅបំបត្តិប្រពៃនេះរងថ្ងៃហ្នឹងណាប៉ុន្តែម៉ែលែងសូវភ័យរឿងហ្នឹងព្រោះមានអ្នកយល់ដែរហើយញញុំសម័យតិចមើលការថ្មនិយាយដំបូងដល់អត់មានអ្នកណាយល់នៅជុំវិញថ្មអានដូចមនុស្សគោដេកយោសបអញ្ចឹងនិយាយថាម៉េចចង់និយាយថាម៉េចឥឡូវមានក្មេងៗចេះគិតយល់អារម្មណ៍ថ្មដល់ពេលគាត់យល់បានគាត់ដឹងថាអូអារឿងពិតហ្នឹងมันចេះតែសនុកនិយាយទេហ្នឹងហើយប៉ិនបើបានយល់មួយមួយចេះបើយល់តទៀតកើតហ្នឹងហើយអញ្ចឹងបានដឹកនាំសាសនាតាមបែបប្រពៃណីទៅបរិយនៅបរទេសអត់បានទេតែបើអ្នកយល់មួយមួយគាត់អាចបរិយកើតណែគាត់អាចបរិកាតរាល់ថ្ងៃក្នុងគ្រួសារចេះតែមានក្រំគុំអញ្ចឹងចេះតែចុចយូធូបដាក់ពេលគាត់ញ៉ាំបាទហ្នឹងហើយសំដែងឲ្យកូនកូនស្ដាប់ហើយហ្នឹងហើយបាទតាតាឈួតហើយនិយាយគាត់ធូបគាត់អីទៅចង់ម៉ាយគាត់ចាំហើយទៅប្រាំហើយថ្មីបែរឲ្យកដូនធ្វើខំអីណាបែរឲ្យយូរបែកថោអាតាណាគេបញ្យល់អត់លឺឲ្យយល់តិចតិចទេកូនអើណ៎អស់ហើយនេះម៉ោងដូចច្រើនដែរមួយទៀតមួយទៀតចាគណៈសូមថ្វាយគុំគុណម្ចាស់ថ្ងៃនេះរំភើបខ្លាំងបានជួបគុណម្ចាស់តលគណៈមានចំនួនមួយចង់ទូលគុណម្ចាស់តកតងនឹងតើបុគ្គលកាត់ពុទ្ធសាសនាសម្គាល់ទៅលើត្រង់ណាហើយភ្ជាប់ក្នុងដែរគណៈចង់ឲ្យប្រគុណម្ចាស់បញ្យលទៅលើចំណុចមួយដែលបុគ្គលជាច្រើនបើតាំងខ្លួនគាត់ជាអ្នកកាន់ពុទ្ធសាសនាប៉ុន្តែទៅវត្តសុំសុខពីព្រះសុំសូចតឹកសាយកថារបស់ក្រហមអញ្ចឹងចង់ឲ្យប្រគុណម្ចាស់ជួយបញ្យលបន្ថែមចំណុចនេះគុណម្ចាស់អរគុណអឺថ្មធ្លាប់និយាយពាក្យលេងថា
Buddhism original from India មកពីឥណ្ឌាប៉ុន្តែវាឆ្លងកាត់ប្រវត្តិសាស្ត្រវែងឆ្ងាយណាស់ប៉ុន្តែខ្ញុំធ្វើសេចក្តីសរុបថាឥណ្ឌាបោះមាសចោលដល់អាស៊ីយើងនេះរើសបានប្រអប់មាសច្រឡំថាមាសទម្រង់ខាងក្រៅទម្រង់វត្តអារាមទម្រង់ស្លៀកពាក់ទៅវត្តត្រូវតែស្លៀកពាក់សអាទម្រង់ចឹងចឹងយើងខ្វល់ហ่ะទៅវត្តស្លៀកក្រហមអីមិនចង់ហ៊ានទៅហ៎មែនទេដល់ដឹងច្បាស់យើងមើលអ្នកដែលស្ដាប់ពុទ្ធមើលខ្លះហ្នឹងគាត់នឹងដណ្ដប់ខ្លះអត់ទៅមានអីស្លៀកទៅជួបព្រះនោះល្មិចពីព្រោះពុទ្ធសាសនាធាតុពិតគ្មានលក្ខណៈសម្គាល់ពីក្រៅទេគឺផ្ដើមដោយការសិក្សានិងយល់ចេញពីក្នុងមកហ្នឹងហើយហេតុអីបានជាមិនមានថាមិនមានទម្រង់សម្បីភិក្ខុសម័យព្រះហ្នឹងមានរឿងមួយសម្គាល់ថាអ្នកណាមានធម៌ពិតអត់បានទេសម័យមួយភិក្ខុមួយអង្គលោកតឿលកណ្ដកផតិយលោកតឿថ្វាយង្គមព្រះអង្គចេញទៅហើយដើរចេញទៅក្រៅដល់ដើរចេញទៅក្រៅភិក្ខុមកពីព្រៃព្រះអង្គសួរដើម្បីបញ្ជាក់ថាតើអ្នកមានធម៌ពិតប្រកបក្នុងន័យអីមិនមែនឲ្យមើលដោយភ្នែកខាងក្រៅទេព្រះអង្គសួរថាមនុស្សភិក្ខុទាំងឡាយតើឃើញព្រះថេរៈនិមន្តចេញទៅអត់ព្រះថេរៈមានន័យថាអ្នកបួសធំដុំណាហើយបានភិក្ខុថាខ្ញុំព្រះអង្គអត់បានឃើញព្រះថេរៈណាទេឃើញតែកូនណេនមួយដើរទៅមិនហ្នឹងបានព្រះអង្គត្រាស់ថាមនុស្សភិក្ខុទាំងឡាយតថាគតមិនហៅមនុស្សដែលមានសក់ស្គៅនៅលើក្បាលថាជាមនុស្សចាស់ទេពាក្យថាចាស់ទុំនៅក្នុងសាសនានេះមិនមែនដោយសក់ស្គៅទេគឺចាស់ដោយបញ្ញាឃើញទេដោយសទ្ធាដោយបញ្ញាដោយសតិដោយវិរិយបញ្ញាអញ្ចឹងអាតួធោ5ហ្នឹងមានរូបមើលណាសទ្ធាក៏រូបមើលអត់ឃើញមែននោះសទ្ធាដល់ចូលមួយលានដុល្លារមែនទេសទ្ធាគឺការទួលដឹងត្រូវខាងក្នុងជ្រះថ្លាខាងក្នុងឃើញទេបញ្ញាក៏នៅខាងក្នុងសេចក្តីព្យាយាមក៏នៅខាងក្នុងសមាធិចិត្តស្ងប់ក៏នៅខាងក្នុងដែរចឹងដឹងថាអ្នកកាន់ពុទ្ធសាសនាយ៉ាងណានោះมันអាចមើលទៅលើអ្នកដតីឃើញទេគឺត្រូវមើលនៅលើខ្លួនឯងថាតើយើងមានអានឹងអត់នឹងហើយបើលក្ខណៈសម្គាល់ព្រះអង្គថាអ្នក real buddhism ព្រះអង្គហៅថារតនឧបាសកជាឧបាសកល្អត្រូវប្រកបដោយធម៌5ខាងក្នុងដែរទី1មានសទ្ធាសទ្ធានេះមិនមែនដូចយើងយកទៅប្រើរាល់ថ្ងៃទេគឺការជ្រះថ្លាសบายចិត្តជឿជាក់ទៅលើសេចក្តីល្អពិតប្រាកដឃើញទេទី2សិលគឺសំដៅដល់មារយាទចរិយាមារយាទរបស់យើងត្រឹមត្រូវទី3អកោតហលមែនគេលកោហតិមិនជឿមង្គលភ្ញាក់ផ្អើលទេណាអានឹងវលៈសង្កសម្គាល់អាចសម្គាល់ចឹងមិនជឿមង្គលភ្ញាក់ផ្អើលទេអញ្ចឹងបាច់សម្គាល់អ្នកណាទេមើលតែខ្លួនយើងបើនៅជឿអានឹងណូហើយទី3ឲ្យជឿអីអង្គថាអត់មានជឿអីទេឲ្យច្បាស់តែរឿងកម្មផលប៉ុណ្ណោះអត់មានរឿងមង្គលខាងក្រៅថាធ្វើអញ្ចេះសុខធ្វើអញ្ចេះចម្រើនពីក្រៅទេមិនមែនជាការហាមទេប៉ុន្តែយល់ទៅវាឃើញអញ្ចឹងមែនហើយមួយទៀតមិនចេះតែតរោរបស់នេះជាទីពឹងពីនោះពឹងក្រៅពីប្រតនត្រ័យប្រតនត្រ័យគឺប្រពុតពធោប្រសង់ប៉ុន្តែពាក្យថាមានប្រពុតពធោប្រសង់ជាទីរលឹកហ្នឹងមិនមែនក្នុងនេះដូចយើងធ្វើរាល់ថ្ងៃទៀតដែលយើងទៅស្វែងអង្គមពុទ្ធសំសុកហ្នឹងមែនទេមែនទេសោធោដោយយល់ថាធោហ្នឹងឲ្យសេចក្តីសុកហ្នឹងមែនទៀតស្វែងអង្គមប្រសង់ដោយគិតថាប្រសង់ហ្នឹងមានបារមីអញ្ចេះអញ្ចោះឲ្យយើងរួចពីអញ្ចេះវិញចោះមែនទៀតហៅថាមិច្ឆាញាណហ្នឹងដឹងដោយល្អទី1ដឹងថាព្រះអង្គជា founder
បើអត់ព្រះអង្គគ្មានណាចេះនិយាយសច្ចធម៌ហ្នឹងទេឃើញទេដឹងគុណពធចាត់ទុកពធជារូបមន្តពិសេសដែលមិនអាចបាត់បានដឹងគុណព្រះសង្ឃជា good example ថាព្រះសង្ឃក្នុងទីនេះសំដៅទៅដល់អ្នកដែលបានប្រតិបត្តិហើយអាចធ្វើជីវិតនឹងឲ្យប្រសើរឡើងបានប៉ុណ្្នឹងឯងអត់មានពាក្យប៉ុនគ្នាថាយើងសុខសប្បាយរបស់នឹងឲ្យអត់មានទេនឹងបើនិយាយពីលក្ខណៈសម្គាល់ខាងក្រៅដែលយើងអាចមើលស្ទងស្ទងណាប៉ុន្តែវាមិនច្បាស់ដូចយើងមើលខ្លួនឯងទេមិនឲ្យតែទៅវត្តសាកានពុទ្ធសាសនាចុះប្រៀបវានឹងវត្តនោះប្រៀបវានឹងវត្តយូរជាងយើងមកណាហ្នឹងហើយអញ្ចឹងបានអាត្មាពយល់ឥឡូវអ្នកដែលយល់ច្បាស់មែនទែនហ្នឹងភាកច្រើននៅបរទេសច្រើនក្មេងដែលមិនជាប់អាស្អីពីមុនមកហ្នឹងហើយជាប់ហ្នឹងវាអាចចូលនៅក្នុងសីលបត្តបរមាសៈលះមិនបានទេអាហ្នឹងយូរហើយលះមិនបានទេអាហ្នឹងយូរហើយតាមពិតជីវិតយើងត្រូវការផ្លាស់ប្ដូររហូតញាតិញោមត្រូវការផ្លាស់ប្ដូររហូតសំបីសំលៀកបំពាក់ក៏យើងត្រូវដូរម៉ូតសំបីស្អីស្អីក៏យើងត្រូវដូរដែរចិត្តគំនិតក៏ត្រូវដូរដែរទូរស័ព្ទចេះដូរមិនក៏អាចិត្តគំនិតព្រមដូរហ្នឹងហើយពីមុនយើងជិះរទេះឥឡូវយើងជិះឡានយឺតបន្តិចជិះយន្តហោះអ្នកដើរតាមពុទ្ធគឺជាមនុស្សតនសម័យជាមនុស្សរីចម្រើនជប៉ុនណាគេយកអនុវត្តទ្រឹស្ដីពុទ្ធណាអ្នកប្រវត្តិសាស្ត្រមួយគេសរសេរនៅក្នុងសៀវភៅប្រវត្តិសាស្ត្រជប៉ុនដាក់នៅអាក្របមាសខាងដើមថ្មរួមឃើញសៀវភៅហ្នឹងគេថាប្រទេសជប៉ុនរីចម្រើនទៅលើគ្រប់វិស័យព្រោះមានពុទ្ធជាគ្រូប្រសិនបើថ្ងៃក្រោយជប៉ុនដើរខុសធ្លាក់ដុនដាបទៅជាយ៉ាងណាមួយនោះប្រកាសណាស់ថាជប៉ុនបានធ្វើអ្វីមិនគ្រប់ជ្រុងនៅក្នុងទ្រឹស្ដីរបស់ព្រះសម្មាសម្ពុទ្ធឬក៏ដល់ផ្ទុយពីការដឹកនាំរបស់ព្រះអង្គឃើញទេប៉ុន្តែមិនមែនរបៀបយើងទៅសុំសុកចឹងទេគេយកទៅអនុវត្តដូចជាសង្ឃៈធម៌4គេយកទៅដាក់មនុស្សគេចេះជួយគ្នាតែមកហ្នឹងហើយគេយកទៅប្រើមកដល់ពេលប្រៀបមនុស្សឲ្យចេះបរិច្ចាគទានគេទានទី1ចេះបរិច្ចាគទី2អត្ថចរិយាកើតមកគេពយល់មនុស្សហ្នឹងថារស់ដើម្បីប្រយោជន៍ដល់អ្នកដទៃទើបជាជីវិតមានតម្លៃឃើញទេទី3សមានតតាគេមិនឲ្យមនុស្សមើលងាយគ្នាឲ្យប្រព្រឹត្តខ្លួនស្មើកុំមានល្បិចកលកុំមុខផ្សេងក្រោយផ្សេងហៅថាសមានតតាហើយមួយទៀតនោះគឺកតញ្ញូឲ្យចេះដឹងគុណការដឹងគុណរបស់គេតលាយគេឲ្យដឹងគុណទឹកដីគេឲ្យដឹងគុណពពកបរោះឃើញទេយើងរស់នៅមិនអាចម្នាក់ឯងរស់នៅបានទេយើងកើតមកនិយាយភាសាពពកបរោះយើងឆ្លងកាត់ច្រើនចំនួនណាស់បានប្រើភាសានឹងបានគេឲ្យដឹងគុណយើងឲ្យចេះថែរក្សាយើងស្លៀកពាក់ថ្មីត្បិតតែយើងមានលុយទៅទិញក៏ប៉ុន្តែបើគ្មានអ្នកអង្គុយដេកក្នុងរោងចក្រគ្មានអាវនឹងយកមកពាក់ទេបើកឡានថ្មីត្បិតថាលុយនឹងវាបានមកពីណាមិនដឹងទេក៏ប៉ុន្តែវាត្រូវតែចូលរួមចំណែកអញ្ចឹងយើងត្រូវតែមានចំណែកក្នុងការគិតគូរទៅដល់ប្រទេសជាតិឃើញទេឃើញក្នុងកសោមធម៌ពុទ្ធទេគេយកទៅ apply គេយកទៅអនុវត្តបាច់ច្រើនឯថ្នាំត្រូវបាច់យកច្រើនឯតំចេះប្រើថ្នាំយកទាំងទូប្រតិកម្មងាប់ណាចប់ប៉ុណ្្នឹងចឹងណាអឺម៉ោង5ហើយហើយបើមិនអស់ចិត្តចាំស្អែកជួបគ្នានៅបញ្ញាសាសណាម៉ោង2ក៏ចឹងប៉ុណ្្នឹងចាស់បាទសូមអនុមោទនាគណៈសូមអនុមោទនាអនុមោទនាបុណ្យសូមអនុមោទនាគណៈខ្ញុំកណាសូមអរគុណលោកចាស់គ្រូដ៏ជ្រាលជ្រៅដែលបានចំណាយពេលវេលាដ៏មានតម្លៃដល់ផ្ដល់នៅធម្មទេសនាក្នុង
និងក្រុមហ៊ុនកំណត់ខ្មែរនៅក្នុងវិទ្យុកាសពេលនេះហើយអរគុណញាតិញោមទាំងអស់គ្នាជាញាតិញោមស្ដាប់នៅតាមប្រព័ន្ធអនឡាញគឺញាតិញោមមានសំណួរច្រើនហើយមានអ្នកយល់ច្រើនមែនទែនចាស់គ្រូរយៈពេល3ម៉ោងនេះគឺអ្នកមើលហ្នឹងក៏សំដែងពីទឹកចិត្តនៃការយល់ដឹងច្រើនមែនទែនញាតិញោមអញ្ចឹងញាតិញោមចង់ស្ដាប់ទៀតថ្ងៃក្រោយអ្នកចង់លើកដៃមើលបានអ្នកអូចង់ច្រើនសូមអនុមោទនាបើហើយជាចុងក្រោយនេះសូមចូលអញ្ជើញញោមគណនាយកបងមានមតិចុងក្រោយតិចទៅអញ្ជើញអរលោកជាដំបូងគណៈសូមថ្វាយអបអរគុណបើព្រះអង្គគ្រូដែលបានផ្ដល់អាវាទជាលើកទី2ហើយនឹងសូមអរគុណដល់បងប្អូនទាំងអស់ដែលបានអញ្ជើញចូលរួមស្ដាប់ព្រះធម៌ទេសនាបាទហើយសង្ឃឹមថាប្រហែលជាអាចមានលើក្រោយទៀតបើសិនមានច្រើនអាចមកចូលរួមជាមួយគ្នាអញ្ចឹងណាហើយជាចុងក្រោយកណារសុវណ្ណចិនទេបងដែលបានឃើញពុទ្ធវរស័តមកច្រើនហើយបានសំណួរច្រើនមែនតើបន្តែរៀងយឺតតិចដោយសារវែងពេកបើសិនជាលើក្រោយអាចបំមានមែនអាចកាត់ខ្លីតិចបានសំណួរច្រើនទៅតែច្រើនអញ្ចឹងអាចបានចេះបានយល់ដឹងទាំងអស់គ្នានឹងអរគុណព្រះអង្គបច្ច័យខ្ញុំបងប្អូនព្រះអង្គពេញព្រះអង្គគាត់ទេមកឲ្យសោកហ្នឹងមកមកសោកទៅណាកណាឥឡូវខ្ញុំមានអីប្រកែកម្ចាស់ព្រះអានោះអត់ប្រកែកទេនឹងអត់ប្រកែកគាត់នេះគាត់នេះសម្ពុបោកអាយបោកស្បងគាត់នេះសម្ពុបោកនេះចាខ្ញុំទៅខ្ញុំយកមកអេខ្ញុំប្រពុជាធម៌ហ្នឹងបងប្អូនប្រពុជាពធម៌គណៈអ្នកបពលលំចាស់គ្រូធម្មទេសនានៅរសៀលនេះប្រាក់បុជាបឋមមានចំនួនប្រាក់ខ្មែរ1,193,000រៀលនិងប្រាក់ដុល្លារ196ដុល្លារនិង20អូស្ត្រាលីអ្នកបពលលំចាស់គ្រូដល់ចម្រើនទឹកប្រាក់មានចំនួនប្រមាណប៉ុណ្ណេះខ្ញុំប្រកាសណាសូមទុកដាក់នៅក្នុងដៃវិជាវិចាររបស់លំចាស់គ្រូសូមលំចាស់គ្រូប្រើប្រាស់តាមពុទ្ធានុញ្ញាតគណៈសូមបានអបអរសាទរដល់ម្ចាស់ទានទាំងអស់គ្នាបងសូមអនុមោទនាគណៈបុគ្គលម្ចាស់គ្រូដ៏ចម្រើនញោមបាសកឹមសុកតោនិងបាសិកាសិនពុស្ដាដែលជាអគ្គនាយកក្រុមហ៊ុនកំណត់ខ្មែរគាត់មានសទ្ធាជ្រះថ្លាបវារណាបច្ច័យបុគ្គលម្ចាស់គ្រូចំនួន2,000,000រៀលអញ្ចឹងខ្ញុំទឹកប្រាក់មានចំនួនប៉ុន្តែខ្ញុំប្រកាសណាសូមទុកដាក់នៅក្នុងដៃវយាវចៈរបស់លោកម្ចាស់គ្រូសូមលោកម្ចាស់គ្រូនិមន្តប្រើប្រាស់នៅបច្ច័យទាំងឡាយនេះតាមពុទ្ធានុញ្ញាតគណៈសូមលោកម្ចាស់គ្រូទៀនជ្រាបគណៈសូមអនុមោទនាអញ្ចឹងសរុបទៅច្រើនដែរណាហ្នឹងហើយបុជាបធម1,000,000ញោម2,000,000ហ្នឹងផ្សេងទេ2,000,000ផ្សេងអូ2,000,000ហ្នឹងមានញាតិញោមចូលបាទញោមមន្លីម្នាក់តាមព័ត៌មានពីវត្តមកថាមានលោកអាពាធហ្នឹងហើយអញ្ចឹង
ប្រាក់បូជាពធទាំងអស់ដែលញាតិញោមចូលរួមនឹងអាត្មាទុកទៅព្យាបាលប្រសង់អាពាធគ្រុនឈាមហើយផ្ដាំផ្ញើទៅញាតិញោមបងប្អូនដែលមានកូនចៅក្មេងៗណាប្រយ័ត្នមុខមុខខ្លាហើយឆ្លងនៅវត្តនឹងឈឺបន្តឡើងជាង10អង្គហើយហើយមិនតាន់បានទៅមើលលោកផ្ឥឡូវប្រាក់បូជាពធនឹងយកទៅព្យាបាលលោកហើយ2លាននេះទុកជាវសុពេញអឺហ្នឹងហើយបង35,000 ហើយលោកវសុភ្នំពេញហ្នឹងបានជួយជីវិតមនុស្សម៉ានអ្នកដែរអ្នកខ្លះបើកឡានទៅដល់លើអាស្ពានមកលោតទឹកណាទៅគេទេសកាលឯងបើកស្ដាប់ឮអាត្មាទៅលេខចង់ងាប់ទៅវសុតលេខេតអឺហ្នឹងព្រឹកព្រឹកបាទអញ្ចឹងពីចំណែកហ្នឹងបើសូមអនុមោទនាអឺអឺនេះជាសទ្ធាជ្រះថ្លារបស់លោកអគ្គនាយកក្រមហ៊ុនគាត់ថតជា flash គាត់ជ្រើសធោះជ្រើសពិសេសហើយអ្នកដែលមិនសូវចេះមើល Facebook អីអាចចូលទៅស្ដាប់បាននេះនៅនេះតាមានតែ10ទេគណាឥឡូវខ្ញុំឈប់ខ្ញុំបញ្ចប់សិនខ្ញុំបាទសូមអនុមោទនាសូមជូនមគ្គផលចំពោះទៅដល់មេត្តាបៃតាគុណគ្រូឧបជាយាចារ្យគុណមេត្តា7សន្តានជីដនជីតារស់នៅក្តីណាលោកម្ចាស់ចៃឋានសូមជូនមគ្គផលសូមសកសែងផ្សានដល់ឋានផុតតកសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតកសូមឲ្យដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់សេចក្តីដល់ហើយនៅសេចក្តីសោកសូមឲ្យជាសត្វបាសេចក្តីសោកទៅអងសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យសាយទៅទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពសក្កមុនីសម្ពុទ្ធត្រង់ត្រា